សំណងអភិវឌ្ឍស្ពីនថណលដែលម្ចាស់ក្រុមហ៊ុនជាភិក្ខីរដ្ឋនៃប្រទេសចិននៅប្រទេសភូមិភាកចរន្តត្រូវបានជួដោយសារតែស្ថានភាពនយោបាយនៅក្នុងប្រទេសភូមិករណីប្រាក់សំណងបន្តពីក្រុមប្រឆាំងរបបសឹកប្រកាសថា มันទទួលខុសត្រូវចំពោះគម្រងអភិវឌ្ឍទាំងឡាយណានៅក្នុងប្រទេសភូមិនៃពេលបច្ចុប្បន្ននេះគណៈដឹកប្រទេសភូមិធ្លាក់ក្នុងការគ្រប់គ្រងរបបខុសច្បាប់មួយគឺរបបសឹកសាព័រមាន Global Tham នៃប្រទេសចិនបានធ្វើសេចក្តីរាយការណ៍ថាការဖြួរគម្រងអភិវឌ្ឍសំណងហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់នឹងលំនៅឋានផ្សេងផ្សេងទៀតនៃក្រុងហ៊ុនមកពីប្រទេសចិនគឺដោយសារតែ ខ្វះកម្លាំងពលកម្មនិងចាំពេដែរស្ថានភាពហឹង្សានៅក្នុងប្រទេសភូមិជាចេះតែការឡើងការឡើងប៉ុន្តែអ្នកសង្កេតការមើលឃើញថាយ៉ាងហោចណាស់ប្រតិជននិងក្រុមហ៊ុនទាំងនោះបរំអំពីការបាត់បង់និងខូចខាតនៅគម្រោងអភិវឌ្ឍន៍ទាំងនោះដែលស្ថិតតែអំពើហឹង្សាអាចនឹងធ្វើឲ្យប៉ះពាល់ផលប្រយោជន៍ស្ថានភាពវិន័យទុនរបស់ពូកី តាមស្គលីករីការបស់ Global Tham បានឲ្យដឹងថាក្រុមហ៊ុនដែលគ្រប់គ្រងដោយមូលនិធិរបស់រដ្ឋវិបាជិនមាននៅក្នុងប្រទេសភូមាកំពុងតែប្រឈមនៅបញ្ហានីការខ្វះកម្លាំងពលកម្មនីការខ្វះកម្លាំងកាងងារដោយសារតែបរិបទភូមិភ ieck ច្រើនมันហ៊ានចេញពីផ្ទះ ហើយក៏ធ្វើឲ្យក្រុមហ៊ុនរបស់ចិនទាំងនោះសម្ដែងផ្ជួញប្រវត្តិការរបស់ខ្លួនណាមួយទៀតបើតាម Global Times បានចាប់ផ្សាយថាការផ្ជួញប្រវត្តិការក្រុមហ៊ុនសំណងក្រុមហ៊ុនឧស្សាហកម្មជាច្រើនរបស់ប្រទេសចិនដែលមាននៅក្នុងប្រទេសភូមាគឺប្រុសតៃបណ្ដាញផ្សាយព័ត៌មានរបស់លោកខឹងលេចនិងអង្គការស៊ីវិលជាច្រើនទៀតតែងតែផ្សព្វផ្សាយអំពីការប្រឆាំងនឹងពួកយោធាភូមានិងប្រឆាំងនឹងគម្រោងអភិវឌ្ឍន៍ទាំង lain ណា ដែលកម្ពុជាតែប្រនតេបាត់ការនៅក្នុងប្រទីភូមិដែនស្ថិតនៅក្រមកាត់ដឹកនាំរបស់ពួកយូទីនេះក្រុមហ៊ុនសํานងមួយរបស់ប្រទេសចិន CCC បាននិយាយថាខ្លួនគឺសម្រេចភួគំរងរបស់ខ្លួនគឺភ្លៀមភ្លៀម បន្ទាប់ពីប្រតិភូមីភ្លាក់ក្នុងអំពើហ ংস ាម្យ៉ាងវិញទៀតការគុតគងសัมពរៈចូលមកកាន់ប្រតិភូមីមានភាពជិតចៅនឹងពេលខ្លះជួបហានិភ័យខ្ពស់ធ្វើឲ្យប្រនបត្តិការនៃការអវិវត្តសំណងហេដ្ឋារចនាសម្ព័ន្ធទាំងឡាយជួបប្រទះនឹងការបាត់បង់ស្ថិរភាពប្រនបត្តិការរបស់ខ្លួន តាមសេចក្តីរាយការណ៍ថ្ងៃនេះក្រុមហ៊ុនសំណងប្រាក់រពន្ធដុល្លារដែលមាននៅក្នុងទីក្រុងយ៉ាងគនដែលនៅទីនោះតែងតែកើតមាននៅភូមិហឹងសាត្រូវបានសម្ raiz ភជួរមុនគីតែក្រុមហ៊ុននេះអះអាងថាកំណងមកបានផ្ដាល់ការងារឲ្យក្នុងតំបន់នោះជ្រើមប៉ុណ្ណេះក្រុមហ៊ុនធំមួយទៀតដែលជាក្រុមហ៊ុនសំណងហេថារចនាសម្ព័ន្ធបានប្រាប់ The Global Times ដោយມັນបញ្ចេញឈ្មោះថាដោយប្អាយលើស្ថានភាព វិវត្តចេះតែធន់ទៅធន់ទៅនៃអង្គើហឹងសាផ្ទុះនៅក្នុងប្រទេសភូមិនេះនោះធ្វើឲ្យក្រុមហ៊ុននោះសម្រេចខ្ជួរប្រនបត្តិការការងាររបស់ខ្លួនជាបន្តណាមួយទៀតបរំខ្លាចអំពីប៉ះពាល់ដល់សន្តិសុខសวัสดิភាពជនជាតិចិនដែលជាអ្នកធ្វើការខុសត្រូវនៅទីនោះទៀតផង ម្យ៉ាងទីការដែលសម្ដែងខ្ជួរប្រនបត្តិការគម្រោងហេដ្ឋារចនាសម្ព័ន្ធនោះក៏កាត់ឡើងដោយសារតែចរាចរនៃការបញ្ចេញសាច់ប្រាក់នៅក្នុងប្រទេសភូមិស្ថិតនៅក្នុងហានិភ័យខ្ពស់ យោងតាមប្រភពដដែកនេះនៅពេលដែលក្រមហ៊ុនជាច្រើននៃប្រទេសចិនសម្ raiz ភួប្រនបត្តិការរបស់ខ្លួននោះគឺពួកយូធាបានទៅទូជឲ្យវិលត្រឡប់មកវិញដោយសន្យាថាការពីសវត្ថិភាពនឹងផលប្រយោជន៍ចំពោះក្រមហ៊ុនទាំងនោះប៉ុន្តែមកដល់ខែវិច្ឆិកានេះគម្រោងអភិវឌ្ឍជាច្រើនដែលមានស្រាប់ក្នុងក្រុមហ៊ុនរបស់រដ្ឋាភិបាលដឹកនាំដោយលោកស្រីអងសាស៊ូជីនោះក៏ត្រូវបានផ្ជួបផុងដែររដ្ឋាភិបាលឯករាជ្យចិនដែលជាក្រុមអ្នកប្រ ចិត្តបតតៃប្រឆាំងនឹងរបបសឹកបានប្រកាសថាខ្លួនគេសម្រាប់បើកយុទ្ធនាការវាយទៅលើរដ្ឋវិបាលពួកយុទ្ធភូមិគឺມັນធ្វើកុសត្រូវចាស់ឡើយចំពោះខាខាត់បងទៅលើទ្រព្យសម្បត្តិទាំងឡាយណារបស់ជនបរតិគឺມັນថាឡើយប្រតិជននោះទីការដែរប្រធានសេចក្តីទីនៃរដ្ឋវិបាលឯកភាពជាតិភូមិគឺលោកឌូវាឡាស៊ីឡាបានអំពាវនាវឲ្យប្រជាជន ងើបឡើងប្រឆាំងនឹងរបបសក្តិភិស័ក្តិដើរត្រូវការអាវុធគឺការពីខែកញ្ញាមកនោះឃើញថាសន្តិសុខនៃការវាយប្រហារនិងវាយឆ្មក់ទៅលើពលយុទ្ធាផ្ទុះឡើងទូទាំងប្រទេសដែលអ្នកចំណាញមើលឃើញថាគឺជាសង្គ្រាមស៊ីវិលទៅហើយតែជាមួយគ្នានេះក្រុមហ៊ុនច័ន្ទជាច្រើន បានបញ្ជាក់ព័ត៌មានថាចាប់តាំងពីមានវិបាកផ្ទុះឡើងនៅក្នុងប្រទីភូមិដោយសារតែប្រតិការថ្ងៃទី1ខຸមភៈនោះរោងចក្រចិនរាប់សិបនៅតាមបណ្ដាឧស្សាហកម្មពិសេសដែលរោងការបំភ្លេចបំផ្លាញដោយក្រុមកបកកនោះគឺបានបាត់ទាំងស្រុងគេពុំដឹងថាប្រទេសចិនមានរោងចក្រប្រមាណរយរោងចក្រនោះទេនៅក្នុងប្រទីភូមិប៉ុន្តែនៅក្នុងការផ្ទុះអំពើកបកម្ម1ការ២កំណាឆ្នាំ2020នេះ យ៉ាងតិចរងចាក់របស់ចិន32រងចាក់ត្រូវបានពួកកុបកកដុតបំផ្លាញនិងបដាលឲ្យជនជាតិចិនជាច្រើនសាប់នាក់រងរបួសទៀតផងភ្លាមភ្លាមក្រោយពីព្រឹះរដ្ឋាការណ៍ឡើងនៅថ្ងៃទី1កុម្ភៈប៉ាតកកបានសម្ដៅទៅធ្វើប៉ាតកម្មនៅខណ្ឌមុខស្ថានទូតចិនដោយប្រាប់ចិនថាបញ្ឈប់ការនៅពីក្រោយពួកយោធា ហើយត្រូវតែរុញពួកយូធាឲ្យស្ដារប្រជាធិបតេយ្យឡើងវិញប៉ុន្តែស្ថានទូតចិនបានចេញសេចក្តីថ្លែងការណ៍បដិសេធថាចិនពុំមានទំនាក់ទំនងជាមួយនឹងពួកយូធានោះទេហើយក៏មិនឋិតនៅក្រ ույ តខ្នងពួកយូធាក្នុងការធ្វើរបរដ្ឋាថ្ងៃទី1កុម្ភៈនោះដែរតែប្រហែលសัปดาห์ក្រោយមកស្រាប់តែមានការវិក្កតិចរងចាក់ចិន នៅដំបានមួយចំនួនក្នុងព្រតិភូមិដែលតាមសេចក្តីរាយការណ៍ថារងចាក់យ៉ាងតិច32រងចាក់ត្រូវបានដិតបំផ្លាញនៅពេលដែលរងចាក់ចੰិនត្រូវបានដិតបំផ្លាញនោះរដ្ឋវិវាចិនបានទីមទីឲ្យពលយោធាភូមិជាចាប់ខ្លួនជនដៃដល់មកកាត់ទោស ដល់ឆ្លើយតបនឹងការទៀមទាត់ដូចនេះពលយុធាបានចាប់ខ្លួនយុវជននៅตำบลដែលដិតរោងចាក់ចិននោះចំនួន25អ្នកឲ្យមានទោសម្នាក់ៗ20ឆ្នាំជាថ្មីម្ដងទៀតនេះแนะណំពីក្រសួងការបរទេសចិនបានប្រាប់អ្នកសារព័ត៌មាននៅទីក្រុងប៉េកាំងថាចិនគាំទ្រឲ្យមានការរកដំណោះស្រាយតាមការសន្ទនាគ្នានិងយោងតាមច្បាប់ក្នុងប្រទេសភូមិមី អ្នកនាំពាក្យក្រសួងការបរទេសចិនសៅលីចាងបាននិយាយកាលពីថ្ងៃអင်္ဂាក្នុងសប្តាហ៍នេះថាចិននៅតែប្ដេជ្ញាប្រនបត្តិការជាមួយនឹងសហគមន៍អន្តរជាតិដើម្បីជួយស្ដារស្ថិរភាពសង្គមនៅប្រទេសភូមិលង់វិញហើយចិនសន្យាថានឹងដើរតាមទូនីតិដោយស្ថាបនិកក្នុងការជួយធ្វើឲ្យមានការផ្ទេអំណាចដែលមានលក្ខណៈប្រជាធិបតេយ្យវិញនៅក្នុងប្រទេសភូមិ តាមអ្នកណនពាក្យរុកនេះចិនគឺជាមិត្តជិតខាងនៃប្រទេសភូមិចិនតែងតែគ្រប់តរដំណោះស្រ័យនយោបាយគឺមិនគ្រប់តរដំណោះស្រ័យដោយអំពើហិង្សានុគទីប៉ុន្តែចិនទទូចថាដំណោះស្រ័យនយោបាយក៏ផ្អែកទៅតាមរដ្ឋធម្មនុញ្ញនឹងច្បាប់របស់ប្រទេសភូមិផងដែរប៉ុន្តែការកាត់សមគលរបស់ ណែនាំពាក្យគឹមក្រសួងកាបរិទេសច័ន្ទរូបនេះដែលស្រង់មកចប់ផ្សាយដោយ Global Times នោះគឺបន្ទាប់ពីប្រិយសិទ្ធិម្ញិះរបស់ច័ន្ទបានធ្វើរំលោភទៅកាន់ប្រទេសភូមិាកាលពីថ្ងៃអင်္ဂលិកក្នុងសប្តាហ៍នេះដែលបានជួបនឹងអដាមស្នៃមីនអងឡង់ដែលជាមេរដ្ឋប្រហារនៃប្រទេសភូមិ ទស្សនកិច្ចរបស់លោកស៊ុនគូជាងទៅកាន់ប្រទីភូមិលើកនេះគឺជាលើកទី2ហើយដែលទីក្រុងប៉េកាំងបញ្ជូនប្រេសិតទៅកាន់ប្រទេសអាស៊ីាគ្នាមួយនេះដើម្បីสำรวจស្រមូលឲ្យពួកយោធាទទួលយកសំណាររបស់ចិនដែលតទួតឲ្យមានការសន្តិនិកគ្នាគ្រប់ភាគីទាំងអស់ដោយសន្តិវិធី ហើយស្នើឲ្យបញ្ចប់អំពើហឹង្សាប្រិសិទ្ធពិសេសរបស់ចិនបានជួបជាមួយនឹងអដាមស្នេយមីនអងឡាំងរដ្ឋមន្ត្រីការបរទេសរបស់ពូយូទៀវណ្ណាម៊ុងល្វីននិងរដ្ឋមន្ត្រីសហព័ន្ធអដាមស្នេយតូជាភីយ៉ាស បតាមណែនាំពីលោកនេះប្រិយសិទ្ធចិនបានទៅទូជនៅចម្ពោះមុខឥណ្ឌំស្នៃភូមិតែម្ដងឲ្យពួកយោធាគោរពឲ្យបាននៅគោលការណ៍5ចំណុចដែលបានដាក់ចុះដោយសមាគមអាស៊ានកាលពីកិច្ចប្រជុំកំពូលថ្ងៃទី24ខែសាកន្លងមកនេះយ៉ាងណាអ្នកសង្កេតការមើលឃើញថាទីក្រុងបេកាំងបានបញ្ជូនប្រិយសិទ្ធរបស់ខ្លួន ទៅកាន់ប្រទេសភូមាដោយស្ងប់ស្ងាត់នេះដើម្បីសម្រពសម្រួលពួកយោធាយ៉ាងហោចណាស់បញ្ហាឥទ្ធិពលខ្លះៗទៅកាន់សហគមន៍អន្តរជាតិព្រោះតែនៅសប្តាហ៍ក្រោយនេះប្រទេសភូមាត្រូវធ្វើជាអ្នកសម្របសម្រួលនឹងកិច្ចប្រជុំអាស៊ានប្រចាំឆ្នាំប៉ុន្តែអ្នកសង្កេតការមើលឃើញថាចិនតំណងបានរុំឡោមកិច្ចការនិងសេចក្តីសម្្រាច់របស់សមាគមអាស៊ាននោះទីដែលធីបមេរុណាំភូមាមិនឲ្យមានវត្តមាននឹងកិច្ចប្រជុំអាស៊ាននិងដៃគូអាស៊ាននោះទី ត <t> ែសម្រាប់ចិនត្រូវបានអ្នកសិកិច្ចការមើលឃើញថាពិតណាស់ចំឃើញពួកយោធាភូមិផ្ដាល់ដំណោះស្រ័យຫນ້າមួយមុនកិច្ចប្រជុំអាស៊ានចិនប្រព្រឹត្តទៅនៅសប្ដាក្រោយនេះលោកលោកស្រីនាងកញ្ញាមានបំណងចង់ចូលរួមអបអរធម្មថាវិការលើកទឹកចិត្តសម្រាប់ក្រុមការងារ7 info អាចចូលរួមបានតាមរយៈ account ទានីគារខាងក្រោមនេះ ដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់ៗបបៀបវិភាគកុនលឹកប្រមទាំងប្រវត្តិសាស្ត្រសកលសូមចូល subscribe channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ7 info